ឲ្យយាយយាយនឹងគាត់ចេះតែច្រឡំថាប្រសងនឹងណាជាប្អិនជាទេវតាថាពងក្ដោនៅរស់ដោយតែយើងអញ្ចឹងណាយាយយាយអញ្ចឹងណាអស់ចាណាប្រសងសឹកមកថ្ងៃមុនហីអស់ចាហ្មងខ្ញុំណានឹកឃើញដល់កន្លែងនោះខ្ញុំថាប្រសងណាសឹកមកខ្ញុំនឹកឃើញពីមុនមកដល់ពេលឃើញកសាចចុះមកអឺមុខរបរមួយហ្នឹងក៏អស់ចាទៀតអតីតប្រសងសឹកមកណាសឹកមកអស់ពី DJ មកគ្រូកងវិលគ្រូកងវិលសាសនាផ្សេងហើយបើនិយាយពីសក់វិញម៉ូតើបងប្អូនអាខ្លះហ្នឹងចេញពីសង់មកសក់លើជាអាចំហៀងអស់សល់តែកពុយខាងលើឯងម៉ាន់ថ្ងៃមុនមើលកសែតហោះលក់ខ្លួនចុយមរាយអតីតសង់ហោះលក់ខ្លួនអញថាងាប់ហើយបើសក់កសែតចុះតែប្រកលក់ខ្លួនហើយចប់មួសាសនានឹង4 10ឆ្នាំ4 10 20ឆ្នាំវាអត់ដាច់កលែងអីតិចតួចសោះអញ្ចឹងបាទខ្ញុំចេះតែនិយាយលេងមួយមណ្ឌលមណ្ឌលឲ្យតាមណ្ឌលប្រសងដែរមណ្ឌលឲ្យតាល្អចលោះអត់តរអីទុយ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 ហើយអានឹងញាប់មិនញាប់ស៊ីសងលើល្អហ្នឹងបើល្អតែមកបើទុយតែមួយឯងបើលោតែទុយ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 ខ្ញុំថាយីទៅពោះ4 10ឆ្នាំគេឲ្យកាច់ទៅនឹងទិញពុទ្ធោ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 អត់ចាំ10ឆ្នាំជាងទិញតែពុទ្ធោអត់ចាំចុះពីលើពហិមកទិញពុទ្ធោល្អចឹងយុយយុយទៅកន្លែងដដែលមកទៀតចាំបានកំថាយាយយាយអើយកុំឲ្យតែឃើញស្រីសបងចពើកោសក់នឹងធ្វើដោយប្រអិនចឹងនៅតែក្បែរមនុស្សកើតកូនមនុស្សនៅឡើយទេណាលោកយាយតែក្បែរមនុស្សកើតកូនមនុស្សណានេះវាឆ្ងាញ់អស់ទាស់ត្រង់ថាដល់ពេលបែករឿងមកបើរឿងធំណាបងប្អូនបែករឿងមកអូយបងប្អូនហើយអ្នកទេសនាធំធំជាពិសេសគុកក្មេងក្មេងណាទេសនារៀងល្បីល្បីសត្វតែមានសង្សារទាំងអស់អស់ទាស់បងដល់ពេលបែករឿងមកបងប្អូនបានសង្សារនឹងវានិយាយថាអូចាប់មកលោបវាប្រមាណដងហើយមិនត្រឹមតែប៉ុណ្ណឹងទេមានស្រីមានញីបែកចិត្តពីវាអីអីវានិយាយសង្សារនោះណាស្រាប់តែដល់ពេលទៅមើលវីដេអូចាស់ចាស់ឡើងវិញនិយាយពីសង្សារនោះដើរបាច់ផ្កាតាមជើងសង្សារនោះខ្ញុំថាងាប់ហាចុះខ្លួនវាមានសង្សារនោះមានដឹងណាស់ហាមានដឹងខ្លួនណាស់ថាអាសង្ឃហ្នឹងវាមានតំណាក់តំណងស្នេហាស្អីមិនស្រួលជាមួយវានេះហួយវាធ្វើទាំងអស់គ្នាបាច់ផ្កាតាមបាតជើងដល់ពេលវាបែករឿងមកវាថាតាំងពីមុនហ្នឹងម៉េចតាំងពីមុនហ្នឹងម៉េចបងប្អូនមើលពិចារណាមើលចឹងអញ្ចឹងបាទខ្ញុំនិយាយថាអូយក្មួយឲ្យក្មួយខ្ញុំនិយាយមួយពួកយើងខ្ញុំនិយាយថាគេថាសំដែងធរហ្នឹងត្រូវឲ្យក្មួយសំដែងនៅឯផ្ទះណែនៅឯវត្តឯណែរឿងផ្សេងដល់ពេលឡើងកាន់ក្បាលមីក្រូតាំងសំដែងវាចូលអាមញ៉េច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 មកហ្នឹងអូមកក៏ឆ្លល់អីហ្នឹងញោមញោមមិនអីញោមណណណញោមណណញោមណលួចស្តាយអានេះលួចស្តាយអានោះបន្តិចអូយបងប្អូនហើយបងប្អូនថាដេកក្បែរមនុស្សកើតកូនមនុស្សទេដល់តែស្បង់ទៅពើនឹងចាញ់នឹងថាយើងនឹងងងបងប្អូនកុំច្រឡំថាស្អីអ្នកខ្លះទៅលៀងជើងយកមកធ្វើយកមកផឹកយកមកងូតមនុស្សបងប្អូនមនុស្សមានស្អីកលែងពេញកលៀនណាបងប្អូនកុំឲ្យច្រឡំណាឡើងធោះឡើងក្រែនេះសំដែងណាដល់ពេលយើងនិយាយចឹងចឹងបងប្អូនពួកអាចោក្នុងសាសនាក្តៅណាស់បងប្អូនបិទយល់បន្តកន្ទុយនេះណានិយាយពីរ៉ូស៊ីសងរ៉ូស៊ីនិយាយពីបណ្ណាំងប្រជែងគ្នាជាងប្រសក់ទៀតហេហែងទិញឡានប្រមាណហ្នឹងហែងហែងទិញឡានអាថ្មីហែងចាំមើលខែក្រោយអញយ៉ាងយូរកន្លះឆ្នាំទៀតដូរឡានឲ្យតាន់ហែងបងប្អូនលេងសត្វតែចឹងចឹងអីវិញប្រើសត្វតែរបស់ទំនើបបងប្អូនបើប្រពុតនៅស្មាតទោះក្អួតឈាមមកប្រពុតឃើញ
ឃើញអ្នកនៅក្នុងសាសនាអញ្ចឹងបងប្អូនពួកអស់ហ្នឹងបើប្រពុតនៅឈួរមួយពុតទៀតប្រពុតសំដែងធွာទៅនឹងថាវាខុសនឹងឈួរមួយពុតទៀតពួកវាព្រះម្ចាស់ឆ្លើយហើយបងប្អូនមើលកិច្ច4របស់ប្រពុតមើលដែលមិនអាចខ្វះបានណាកិច្ច4ណាធំធំណាទី1ត្រូវកដាបិណ្ឌបាតគ្រប់គ្នាស្មាតោះមើលពុតប្រវត្តិខ្ញុំនឹងនិយាយខុសឬត្រូវបិណ្ឌប្រហែលខុសហើយប្រពុតបិណ្ឌបាតអត់មានសល់ថ្ងៃណាមួយប្រពុតតាំងពីក្រោយខ្លាយទៅជាប្រសងណាខ្ញុំថាចឹងបានឃើញលោកលោកឈឺលោកអីណាំមិនដឹងលោកអត់អត់វត្តមានអត់បានបណ្ឌបាត់ខ្ញុំដឹងទេប៉ុន្តែខ្ញុំមើលទៅបពុតលោកបណ្ឌបាត់រហូតអត់មានថ្ងៃណាមិនបណ្ឌបាត់ទេដើម្បីឲ្យដាក់មីនេះកូនអ្នកមានអ្នកក្រអើធ្វើតែបណ្ឌបាត់ហើយនឹងកិច្ចធំវិន័យធំបងប្អូនឥឡូវផ្ទៀងប្រសងប្រហែលនេះឲ្យបណ្ឌបាត់ហើយគេចូលរួមនឹងនយោបាយថាគេខុសវិន័យវិន័យធំខ្លួនឯងអត់គ្រប់ទេណាប្រសងប្រហែលនេះឲ្យបណ្ឌបាត់បងប្អូនចាំណាមើលវិន័យធំណាដើម្បីដាក់មីនេះប្រសងទាំងអស់ទាំងបណ្ឌបាត់កិច្ចធំវិន័យធំដែលត្រូវធ្វើបើសំឥឡូវខុសអាវិន័យធំនឹងហ្មងបងប្អូនចាណាមើលឆាន់បាយមិនឲ្យលើមកកដាប់ដៃទេបងប្អូនមកកដាប់ដៃមកកដាប់នឹងមកកដាប់ក្រៅនឹងកដាប់ក្នុងនឹងកដាប់គុំនោះតែថាមកកដាប់ក្រៅទៅចោះលឿនច្រាស់ឡើងដូចសត្វតកងក្តាមបកាឲ្យឡើងពេញពោនិយាយពីមៀកមួយមួយចុកខ្លាញ់បើងាប់ងាប់ទឹកនោមផ្អែមហើយលើឈាមមៀកអត់ប៉ុនប៉ុនណាណៃច្រាស់បាយតែមកពេលគេមៀកធំធំម៉េះគាត់តែឃើញមៀកនឹងអស់សធាបាត់ហើយបងប្អូនចាណាមើលហើយខ្ញុំនិយាយចឹងមានក្តៅមានប្រមូលក្បាលគ្នាខំខ្ញុំបើអស់ពីខ្ញុំណាធ្វើអាមុខស្នោហ្នឹងបងប្អូនកំឡាំងខ្ញុំអាមុខស្នោហ្នឹងបើអស់ខ្ញុំធ្វើមុខស្នោអាចោលខំយាមអស់ហ្នឹងវាឡើងចាងបណ្ណាទេបងប្អូនវាក្តៅកាហាយខ្ញុំឯងពួកខ្ញុំចាប់តំសត្វតកលៃកលៃរបស់វានោះកិច្ច4ប្រពុតអាធំជាងគេហ្នឹងគឺដើរបនបាននៅមានអាកិច្ចបន្តបន្តទៅទៀត4ធំធំហ្នឹងមានអាធំជាងអាណាទេគឺ4ហ្នឹងស្មើគ្នាទី1ត្រូវដើរបនបាទទី2រួននៅក្រុមដើមឈើទី3ប្រើសពុតបាំងស្គូលសពុតគេក្របខ្មោចយកមកពួកយើងអត់មានធ្វើអីទេដល់ទី4ណាខ្ញុំថាទៅចុះថាប្រើឬឈើឬភ័យខ្ញុំថាប្រើទឹកម៉ូតទឹកអាចទេថាប្រើឬឈើព្រឹងភ័យសម្រាប់ព្យាបាលឆ្នាំតែប៉ុណ្ណឹងបានហើយរួននៅមិនត្រូវឲ្យធួនគេទេហើយចុះបើឥឡូវនេះសិតតឡង់គីសើនេះបងប្អូនទេសនាណាបុនខ្មោចណាបុនបច្ច័យ4ទៀះអ្នកក្រមានកូនលោកទុយទុយទៅបងសំធំធំលោកមិនទៅទេក្រែធំធំមកសិតតរយអួតឡើងទៅមិនហ្នឹងមកក្រែមកក្រែបាន2លាន3លានទៅចឹងអួតគ្នាចឹងហើយចង់ល្បីមែនតើគឺជួលរយោផ្សាយយាយៗឲ្យតរិតយោផ្សាយទៅហើយបន្តិចបន្តិចធ្លាយលោកហ្នឹងចប់លោកហ្នឹងតរយលោកមួយទៀតត្រែត្រែអាចោធំយាមនេះឈប់ឲ្យបោកឲ្យតរអាចោធំយាមថ្មីតែចឹងដល់ពេលអញ្ចឹងវាក្តៅខ្ញុំណាស់ដល់ពេលក្តៅខ្ញុំណាស់វាពូតក្បាលគ្នាពូតក្បាលគ្នាសង្ហើយពូតបាត់គ្នាហើយសខុននេះវាច្រឡំវាច្រឡំស្មាវាខុនតាមពិតថៃបកណាពួកអានឹងវារុញរុញឲ្យហៅសខុនធ្វើទៅបើសណ្ដាជិះមានបញ្ហាអីអានឹងហៅសខុនខ្លួនឯងអញ្ចឹងបានវាខំប្រឹងទាញសម្ដេចនាយកទៅខាងវាគេថាគេជឿជាក់ថាសម្ដេចនាយកនៅខាងគេពីព្រោះគេមានប្រសង60000នាក់ហើយនឹងប្រជាប្រដ្ឋ10លាននាក់អញថាស្អែកណាច់យកភ្លើណាច់យកអត់ដឹងស្មានថៃនិយាយនោះណាច់យកជឿថា60000នាក់នៅខាងគាត់10លាននាក់នឹងបោះឆ្នោតគ្រប់ត្រោណាច់យកហើយនិយាយអញ្ចឹងហើយខំបង្គៀងដាច់យកតរខាងវាងប់ណាច់យកគាត់មិនលងងដល់ថ្នាក់អញ្ចឹងទេគាត់ដឹងច្បាស់ណាស់បន្ទាប់ទៅវាថែមពាក្យថាម៉េចទេបើធ្វើនាយករដ្ឋមន្ត្រីហើយមិនធ្វើការងារដដែលមិនធ្វើនាយករដ្ឋមន្ត្រីទេខ្ញុំថានោះនោះដាច់យកគាត់ដាច់យកថ្លឹងតិចទៅដាច់យកថ្លឹងហើយដាច់យកអាជនពៀលនឹងវាហ៊ានប្រើពាក្យប៉ុណ្ណឹងចុះតមកគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនេះវាប៉ុណ្ណាបងដាច់យកគិតទៅពួកដាច់យកមានពេលតាមដានសកម្មភាពរបស់ហៅសខុនទេហើយបើគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យរងការឈឺចាប់ពីអបគលពៀលដល់កម្រិតហ្នឹង
សួរថាតើចំណាត់ការរបស់យើងឥឡូវហ្នឹងគឺយើងតសេលិខិតទៅម្ដេចយុចេញហ្នឹងថ្ងៃច័ន្ទចេញហ្នឹងតសេលិខិតទៅក្រសួងធម្មការសួរអំពីសង្ឃវចរៈមានភាពស្របច្បាប់អត់សួរក្រសួងមហាផ្ទៃគណៈបករបស់យើងហ្នឹងចៅព្រៃអីសួរក្រសួងមហាផ្ទៃសួរម្ដេចយុទៀត3វិធានការផ្លូវច្បាប់ផ្សេងទៀតបដិង3ក្រុមហ្នឹងវត្តពើវាលវត្តទួលហើយនឹងអាចោថងយឹមហៅសខុនហ្នឹង3ក្រុមហ្នឹងគឺចាត់វិធានការសន្និសិទកសែតដើម្បីឲ្យផ្អើលឲ្យឃើញថាវាមានការរំលោភបំពានមកលើគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយយើងចង់ដាក់សំណួរទៅមហាជនរួមទាំងសម្ដេចនាយកផងថាតើប្រតិកម្មបែបហ្នឹងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យវាហួសហេតុឬយ៉ាងម៉េចបើរុញយើងមានតឲ្យណាបងប្អូនវត្តជ្រៃហោភ្នៅអស់3ដណ្ដប់អង្គយើងមានតណាហើយសខុនជេយើងប្រមាថយើងសពបែបសពយ៉ាងគំរាមកំហែងប្រសងយើងមានអាចតបតឲ្យណាយើងទ្រាំមិនបាននៅពេលដែលឲ្យប្រសងសុកលីនៅវត្តពោវៀងធ្វើកិច្ចសន្យាដើរដូចទាឲ្យប្រសងមកវងនៅជុំវិញឲ្យឯងអត់មានធ្វើខុសអីផងឲ្យធ្វើកិច្ចសន្យាឈប់ចូលមួយគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យហើយតែមួយថ្ងៃដល់វត្តទួលទៀតគេថាវត្តទួលហ្នឹងស៊ី LDP 70% ត្រូវតែកម្ចាត់ចោលហើយគេប្រាប់ថាគេប្រកាសលេខទូរស័ព្ទទៀតណាអាពីលហៅសខុនគេប្រកាសលេខទូរស័ព្ទធ្វើម៉េចហ៎បាក់ដឹងតំណែងថានៅក្នុងវត្តណាមាន LDP បញ្ជូនតំណែងមកគេយោអានេះលឺម្ដងយុទៀតបើហឺនណានេះបើហឺនអាងអីនេះបើហឺនមែនតើបងប្អូនត្រូវយល់មនុស្សល្អនៅជាមួយគ្នាដោយមនោសញ្ចេតនាណាមនុស្សល្អពេលដែលមិនទាន់មានទុក្ខមានសេចក្តីសុបាយអាចនៅរៀងខ្លួនបាននៅអាណារោស៊ីនៅប៉ោយប៉ាត់បាត់ដងសៀមរាបអីចឹងចុះប៉ុន្តែតើបងប្អូនមានទុក្ខហើយណាតើមិត្តភក្តិមានទុក្ខហើយណាតើមនុស្សដែលយើងមានមនោសញ្ចេតនាមានទុក្ខហើយមកជុំក្បាលគ្នាហ្មងឲ្យច្បាស់មនុស្សល្អគឺចឹងដល់ពេលមនុស្សអក្រក់វិញវាជុំគ្នាតែប្រយោជន៍ទេបងប្អូននិយាយវាជុំគ្នាហៅសកុនជុំគ្នាចាំមើលតើមានរឿងហៅសកុនណាចាំមើលបំចែកជើងគ្នារោមឯជើងអញបញ្ញាប់កូនអញទៅរៀនអនុបញ្ញាប់អានឹងឈឺនៃជុំនៃរត់រកអស់លីងហៅសកុនហ្នឹងចឹងបងប្អូនចាំមើលរុញអធិបតនឹងមកឲ្យមកអនុវត្តសង្វចរៈដែលអត់មានតម្លៃផងអត់ទាន់ឆ្លងកាត់អាយុរដ្ឋតៃហ៊ុនសែនផងហៅសកុនគេឲ្យអនុវត្តអានឹងខ្ញុំថានោះដល់ពេលចាំមើលមានរឿងហៅសកុនចាំមើលអាផ្សេងផ្សេងវារត់ស្បែកជើងទៅផ្ទះវាសត្វតលវលរៀងខ្លួនពេលនោះបានដឹងថាមិនមែនខុនទេថៃបកទេអានេះកុំច្រឡំអញ្ចឹងសរុបមកវិញវេទិកាព្រឹកនេះខ្ញុំអត់មានចង់និយាយអីទេខ្ញុំចង់និយាយអំពីយុទ្ធនាការដូចថាបើកយុទ្ធនាការប្រឆាំងជាមួយអាបកុលពាលហៅសកុនខ្ញុំនិយាយក្នុងរយោផ្សាយម្សិលមិញខ្ញុំថាបើកហើយប្រកាសបើកប្រកាសបើកកម្មវិធីក្នុងទ្រង់ទ្រាយគ្រប់អាយ៉ាងទាំងអស់រួមទាំងបាតកម្មផងដើម្បីប្រឆាំងជាមួយនឹងអាបកុលពាលប្រហើនហៅសកុនថ្ងៃនេះគឺជាយុទ្ធនាការបន្តបន្តគ្នាក្នុងដំណើរឈ្មោះទៅរកការប្តឹងផ្តល់ការយកចាញ់យកឈ្នះឬការតតាំងជាមួយបកុលពាលហៅសកុនចឹងចំណាប់អារម្មណ៍របស់ខ្ញុំផងនេះគឺគ្មានតាក់តងស្អីទេគឺតាក់តងជាមួយនឹងយុទ្ធនាការប្រឆាំងជាមួយនឹងបកុលពាលហៅសកុនតែប៉ុណ្ណឹងខ្ញុំសូមបញ្ជាក់ចំណាប់អារម្មណ៍គ្នាដំបូងរបស់ខ្ញុំតែប៉ុណ្ណឹងបងប្អូនទេធំលេទេព្រះអើយ
កាយាតើរូបមិនដេញតើកុំណាត់លើភ្ជុំភ្ជុំមីយើងត្រូវរួមគ្នាកសាងសង្គមថ្មីស្មើមាត់រត់ថាអំណាចក្នុងដៃប្រជាប្រស្រីគ្រប់គ្រីដោយសារយន្តការ8ចំណុចនៃចំណុចនៃយើង